ស្នេហាជាតិទៅលើបបោមាត់ហើយបបោមាត់វាស្រួលជាងអាធ្វើនិយាយគេថាអូបើសិនតែខ្ញុំវិញចេះបាត់ណាខ្ញុំមិនចេះបាត់ណាប៉ុន្តែវាមានតែបបោមាត់អ្នកថាតែដល់ពេលអាទង្វើយើងអត់តាមានបងប្អូនណាសម្ដីនិយាយឲ្យពិបាកស្ដាប់ក៏ទៅបាននិយាយឲ្យគួរស្ដាប់ក៏បានប៉ុន្តែការដែលធ្វើវាអត់បានស្រួលដូចអ្វីដែលយើងនិយាយទេយើងថាទេធ្វើអញ្ចឹងក៏ទៅបានធ្វើអញ្ចេះក៏ទៅបានបន្តតែយើងធ្វើឲ្យបានសិនចាំនិយាយបើតាមតាមធ្វើបានទេឬនិយាយវាមិនទាន់យកជាសាច់ការទេដូចខ្ញុំកណាស្មានអញ្ចឹងបើសិនជាអត់បានចុះមកតាមដល់ក្រុមដែរទេអត់មានរឿងអត់នឹងនិយាយជាមួយបងប្អូនកើតទេក៏អត់ដឹងរឿងដូចតែយើងទាំងអស់ហើយដែលចុះមកនេះមិនមែនតាំងខ្លួនទៅជាអ្នកជំនាញការត្រួតពិនិត្យព្រំដែនអីទេអត់ទេមិនអញ្ចឹងទេមិនរបស់មិនមែនគោលបំណងអញ្ចឹងទេគោលបំណងគឺតែចង់មកស្គាល់ព្រំប្រទល់ខ្លួនឯងសិននៅតាមដោយព្រំដែនតើវាមានភាពក្តៅក្រហាយអីហើយឬនៅឬក៏គាត់រស់នៅតាមរបៀបរបបសន្តិភាពសេរីភាពតាមជីវភាពរបស់ពួកគាត់ទេព្រោះបងប្អូនខ្លះគាត់អត់មានមហិច្ឆតាដូចយើងទេយើងអ្នកនៅទីក្រុងសម្បូរមហិច្ឆតាណាផ្ទះប្រពន្ធសបកខ្យងទេតែដីវិញចង់បានរាប់ម៉ឺនហិកតារាប់ពាន់ហិកតាម្នាក់ម្នាក់ប៉ុន្តែប្រជាពលរដ្ឋខ្លះទៅតាមដោយព្រំដែននៅខាងដោយព្រំដែនខេត្តមណ្ឌលគិរីម្សិលមិញគាត់គ្មានមហិច្ឆតាទេព្រោះគាត់ទៅជនជាតិពេលខ្លះជនជាតិភ្នងជនជាតិផ្សេងផ្សេងច្រើនទៅទៀតផ្ទះគាត់ប្រហែលជា4ម៉ែត្រ4ជ្រុងនៅមួយពូជហ្នឹងឯងអត់ទេផ្ទះធំដូចទេគាត់ថានៅប៉ុណ្ណឹងវាធ្វើធំដែរនៅតែប៉ុណ្ណឹងដេកក៏តែប៉ុណ្ណឹងដែរនឹងធ្វើធំក៏អត់មានមហិច្ឆតាដូចយើងអ្នកនៅក្រោមក្រោមអញ្ចឹងក៏អត់ដឹងចេះឆ្លួតទេហើយមហិច្ឆតាគាត់ក៏អត់មានដើម្បីតែថ្ងៃមិញមកទទួលទេថាប្តីខ្មែរប្រពន្ធចម្ពូអញ្ចឹងណាជុំមកដាំមកបានខែចម្ពួនទូតែគេយកគ្នារបៀបហ្នឹងតែអត់ទេគេប្រកបគ្នាតិចដែរទេប្រហែលទៅតិចហ្នឹងអាមន់មកគូទាំងមកធោក៏រៀបការគ្នាទៅបង្កើតគ្រួសារមកមិនមែនទួដេញដោលនេះចង់ដឹងពីរឿងអីទេប៉ុន្តែចង់ប្រៀបធៀបគ្នាថារវាងអ្នកនៅស្រុកលើនិងអ្នកនៅស្រុកក្រោមតើមហិច្ឆតាមួយណាដែលធំមហិច្ឆតាយើងអ្នកក្រោមអត់បានទេមិនមែនមន់មកគូតែមកធោបានទេហ្នឹងហើយខ្លះដល់10 20ម៉ឺនអីណោះ ថ្នាំកាពះវៀនដាំទឹកហូបជាប្រចាំកុំហូបទឹកផ្សេងហូបទឹកកសៀវទៅចំណែកថ្នាំឬដងបាតគឺសម្រាប់មួយថ្ងៃពីរពេងអាកោមួយព្រឹកមួយល្ងាចរួញឬដងលឿនធ្វើឲ្យយើងផ្លូវលមុខស្រឡះដើរខ្យល់ស្រួលសម្រាប់បានហូបបានហើយយើងហូបដល់កាពះវាត្រជាក់ពោះត្រជាក់ពវៀនធំបាត់យើងអស់អស់ទៅវាលែងពិបាកក្នុងខ្លួនហើយវាដើរខ្យល់ស្រួលសម្រាប់គ្រប់គ្រាន់មានកម្លាំងដូចថាលែងថប់ដង្ហើមលែងឈឺក្បាលវិលមុខស្វាងភ្នែករួយកហើយតែបត់ មានដែរតែទៅគេលើក៏អត់មានមហិច្ឆតាអញ្ចឹងបើយើងប្រៀបធៀបពីមហិច្ឆតានេះទុកកង្វល់របស់គាត់វាមិនសូវធ្ងន់ដូចជាយើងអ្នកខាងក្រៅហើយយើងអ្នកខាងក្រៅប្រកបដោយមហិច្ឆតាអញ្ចឹងទៅវាធ្វើឲ្យបណ្ដុះនៅភាពគុំគួនអប់ស្រឡាញ់កាន់តែច្រើនកាលណាភាពគុំគួនភាពស្អប់ភាពស្រឡាញ់មានកាន់តែច្រើនឡើងវាធ្វើឲ្យកើតគំនិតទុតិធិនិយមមានពេញណាស់ពេលណាដែលគំនិតទុតិធិនិយមវាមាន វាធ្វើឲ្យយើងបាត់បង់នូវភាពត្រឹមត្រូវពេលណាដែលបាត់បង់នូវភាពត្រឹមត្រូវគឺនិយាយរកតែគ្រាន់ខ្លួនឯងហើយអ្នកដទៃសត្វតែខុសទាំងអស់ពេលដែលមានគំនិតបែបហ្នឹងម្នាក់ពីរនាក់មិនអីទេប៉ុន្តែពេលដែលច្រើនភាពក្តៅក្រហាយវាកើតមាននៅក្នុងសង្គម ហានឹងវាធាក់ឡើងលើទៅវាក្តៅកវាអាសាអណ្ដាតនឹងអាសាពើងបែកទៅក្តៅក្នុងមាត់នឹងអាសារួយចកេះងឹតមុខឈឺក្បាលស្បាំងភ្នែកតប់ថប់ឆ្អល់ទៅផ្លូវដង្ហើមនឹងអង្គុយបាត់ជើងយូរអង្គុយបាត់ជើងច្រើនដងអាសារួយកឈឺក្បាលស្បាំងភ្នែកអាសាងឹតមុខមួម៉ៅនឹងជំងឺនឹងខ្ញុំសូមណែនាំបងប្អូនដែលមានជំងឺនឹងសូមហូបថ្នាំនេះតែមួយឈុតគឺជាហើយអត់ខាតពេលវេលាយូរអត់ខាតលុយច្រើនដងទេហើយអត់មានរំខានក្នុងការងារអីទេហូបទៅគឺដឹងរយៈទេតែមួយអាទិត្យទៅ10ថ្ងៃហើយបើក្មេងតែ5ថ្ងៃដឹងហើយហើយមួយថ្ងៃតែ2ពេញកោមួយព្រឹកមួយល្ងាចនេះសម្រាប់ឲ្យស្វិតទឹកដូងមួយថ្ងៃតែ2ដងហើយមួយព្រឹកមួយល្ងាចអាហ្នឹងសម្រាប់ស្វិតទឹកដូងហូបតែមួយអាទិត្យឬក៏5ថ្ងៃដឹងហើយចំណែកអាកាពះពវៀននេះមួយកញ្ចប់4កាសៀវក្នុងមួយកកាសៀវទឹក3លីត្រអានេះសម្រាប់កាត់បន្ថយដល់ឆ្អល់ពោះថប់ផ្លូវដង្ហើមនឹងសម្រាប់បានហូបបានតិចពោះដើរខ្យល់ស្រួលនឹងសំខាន់ណាស់អាកញ្ចប់នេះអានេះសម្រាប់ដាំទឹកហូបប្រចាំថ្ងៃមិនបាច់ហូបទឹកអីផ្សេងហូបតែថ្នាំហ្នឹងទៅហើយក្នុងមួយកញ្ចប់ហ្នឹងយើងបានកន្លះខែហើយប្រើរយៈពេលតែចាប់ពីថ្ងៃ10ឡើងទៅថ្ងៃ15ទៅជាស្វិតទៅស្វិតទៅឬដងបាតហ្នឹងហើយនឹងអាសាងឹតមុខឈឺក្បាលក៏កាត់បន្ថយតាមនឹងដែរឲ្យទៅហូបថ្នាំនឹងទៀងពេលហើយតមបើមិនតមក្នុងដូចក្នុងกระดาษដែលខ្ញុំណែនាំទេគឺអត់ជាទេតែអញ្ចឹងខ្ញុំក៏ឲ្យថ្នាំដែរសំខាន់លើការតមតមមានតាពាំងឃ្លោកទាកប៉ានតមយូរចំណែកពីក្រៅពីនោះសាច់គោស្មន់តមតែ2ខែទេងាវគ្រឿងសមុទ្រហ្នឹងតមតែ2ខែដើម្បីស្វិតឬដងសិនដល់ហើយពីស្វិតដូចសាច់កណើតទៅហូបអីហូបទៅតាមចិត្តហើយខ្ញុំសូមជាកិច្ចបញ្ចប់នេះខ្ញុំសូមជូនពរបងប្អូនដែលមានជំងឺនឹងសូមតាក់ទងមកលេខទូរស័ព្ទខ្ញុំមានហើយជូនពរបងប្អូនទាំងអស់គ្នាដែលមានបញ្ហាជំងឺឬដងបាតកុំបដែតបដោយយូរបដែតបដោយយូរវាធ្វើឲ្យស្បែកយើងស្ងួតស្បែកយើងអត់ស្អាតទេហើយសំបីតែមុខក៏អត់ស្អាតដូចគេដែរសាច់អត់ថ្លាមុខមិនស្រស់ស្រាយដូចអ្នកអត់កើតទេបើមានជំងឺនឹងគឺពីមួយថ្ងៃទៅមួយថ្ងៃពីមួយខែទៅមួយខែគឺប្រែប្រួលរហូតប្រែប្រួលក្នុងការហូបក៏មិនបានសម្រានក៏មិនលក់អាសាថប់ផ្លូវដង្ហើមនឹងចុកឆ្អល់ជាប្រចាំហូបអីទៅទាស់ចំណីទៅបត់ជើងពិបាកបត់ជើងជួនណាមានឈាមជួនណាអត់មានឈាមទេជួនណាគឺរំខានក្នុងការសម្រានមិនលក់ឈឺចង្កេះរួយឆ្អឹងក្នុងជាប្រចាំខ្លះរួយដល់ជើងខ្លះអាសាងឹត